ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចាដែលមានចំណងជើងថាមួយរយៈមុនឆ្លោះគ្នាបែកផ្សែងពេលនេះជីវិតប្តីប្រពន្ធមូលិកាកាន់តែមានក្តីសុខក្រោយកូនកាន់តែធំចាចាអតីតតារាចម្រៀងនិងអ្នកលោកអនឡាញដែលល្បីឈ្មោះអ្នកនាងមូលិកា បច្ចុប្បន្នកាន់តែទទួលបានការមើលថែនិងយកចិត្តទុកដាក់ពីស្វាមីជាងពេលមុនបន្តពីសម្រាលបានកូនស្រីម្នាក់រួចមកបើទោះបីជីវិតប្តីប្រពន្ធរបស់នាងធ្លាប់មានរឿងរ៉ាវឆ្លោះប្រកែកគ្នាជាច្រើនលើកច្រើនសារយ៉ាងណាក៏ដោយតែពេលនេះទំនាក់ទំនងរវាងនាងនិងស្វាមីកាន់តែចុះសម្រុងជាមួយគ្នាជាងមុនទៀតផង ជាការពិតមួយរយៈចុងក្រោយដែលសម្រាប់បានកូនស្រីគូឲ្យខ្នាញ់ម្នាក់រួចយើងសង្កេតឃើញទំនាក់ទំនងស្វាមីភរិយាមួយគូនេះកាន់តែរឹងមាំនិងមានភាពល្អក្លឿនជាមួយគ្នាលើសដើមជាពិសេសអ្នកម៉ាក់សម័យថ្មីរូបនេះតែងតែបង្ហោះរូបភាពជាមួយស្វាមីនិងកូនស្រីបង្ហាញពីសុភមង្គលក្នុងគ្រួសារជាញឹកញាប់ធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនជូនពរនិងសុបាយចិត្តជំនួសនាង ខណៈពេលយល់ចិត្តគ្នាខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃជាស្ដាយថ្មីថ្មីនេះអ្នកនាងមូលិកាបានដឹកដៃស្វាមីនិងកូនតូចទៅដំណើរកំសាន្តនៅក្នុងខេត្តមណ្ឌលគិរីព្រមទាំងថតរូបជុំគ្រួសារបង្ហាញពីស្នាមញញឹមយ៉ាងសប្បាយរីករាយមិនតែប៉ុណ្ណោះមើលទៅរូបភាពជាច្រើនសន្លឹកដែលអតីតតារាស្រីរូបនេះ បានបង្ហោះឃើញថានាងពិតជាមានក្តីសុខខ្លាំងតែម្ដងក្នុងនោះដែរបន្ទាប់ពីអ្នកគ្រប់គ្រងបានឃើញរូបជុំគ្រួសារជាចានសញ្ញាក្នុងនេះរួចពួកគេបាននាំគ្នាសរសើរនិងបង្ហាញអារម្មណ៍សប្បាយរីករាយជំនួសស្វាមីភរិយាមួយគូនេះស្ទើរតែគ្រប់គ្នាចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់អ្នកខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាស់សូមអរគុណសូមជម្រាបលា